បាទលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាព័ត៌មាននៅក្នុងខេត្តប៉ៃលិនលោកជំទាវគង់ស្ដីកើតសុធានាំយកអំណោយទៅចែកជូនដល់ប្រជាពលរដ្ឋក្រីក្រចំនួន2គ្រួសារនៅភូមិដីក្រហមថ្ងៃទី22ខែសីហាឆ្នាំ2015លោកជំទាវគង់ស្ដីកើតសុធាតំណាងឯកឧត្តមកើតសុធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិននិងជាប្រធានគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនរួមដំណើរដោយលោកជំទាវជាលៀបអភិបាលរងខេត្តលោកស៊ុនយីអភិបាលក្រុងប៉ៃលិនលោកស្រីសោមនីរតន៍លោកស្រីសាទណៈលោកស៊ូនអ៊ុននិងលោកស្រីគង់សុភ័ក្របាននាំយកគ្រឿងឧបភោគបរិភោគទៅចែកជូនដល់ប្រជាពលរដ្ឋក្រីក្រចំនួន2គ្រួសារនៅភូមិដីក្រហមសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនអំណោយដែលបានយកទៅចែកជូននាពេលនោះមានក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមមីត្រីខស្ករសទឹកត្រីឆ្នាំងដាំបាយឆ្នាំងខ្ទះកំសៀវបំពង់ទឹកក្តៅមុងភួយកន្ទែលនឹងថវិកាមួយគ្រួសារ20ម៉ឺនរៀលលោកជំទាវគង់ស្ដីកើតសុធានិងលោកជំទាវជាលៀបអភិបាលរងខេត្តប៉ៃលិនបានមានប្រសាសន៍ថាអំណោយដែលបានផ្ដល់ជូនបងប្អូននាពេលនេះបានពីការឧបត្ថម្ភផ្ទាល់របស់ឯកឧត្តមកើតសុធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនព្រមទាំងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាមួយចំនួនទៀតលោកជំទាវបានបន្តថាអំណោយទាំងនេះមានចំនួនតិចតួចតែនេះជាទឹកចិត្តរបស់ថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាដែលបានរក្សានូវវប្បធម៌ចែករំលែកចេះជួយគ្នាក្នុងគ្រាលំបាកធ្វើយ៉ាងណាមិនឲ្យបងប្អូនប្រជាពលរដ្ឋយើងណាម្នាក់អត់បាយស្លាប់ដោយមិនបានដឹងនោះទេលោកជំទាវបានបន្តថាអំណោយទាំងនេះមានចំនួនតិចតួចក៏ពិតមែនតែអាចជួយរំដោះការខ្វះខាតរបស់បងប្អូនបានមួយរយៈពេលដែរដូច្នេះបងប្អូនត្រូវតែខិតខំប្រឹងប្រែងប្រកបមុខរបររកទទួលទានខិតខំដាំដុះដំណាំបន្លែបង្ការនិងការចិញ្ចឹមសត្វជាដើមដើម្បីដោះស្រាយជីវភាពគ្រួសារឲ្យសម្បូររុងរឿងឡើងជាពិសេសត្រូវនាំកូនទៅចូលរៀនឲ្យបានគ្រប់គ្នាដើម្បីឲ្យពួកគេមានចំណេះវិជ្ជាជំនាញទៅថ្ងៃអនាគតសូមបញ្ជាក់ថាក្នុងចំណោមប្រជាពលរដ្ឋក្រីក្រទាំង2គ្រួសារនេះមានមួយគ្រួសារមានកូនតូចៗរហូតដល់10នាក់ហើយគ្មានកូនណាម្នាក់បានចូលរៀននៅឯសាលានោះទេបាទខ្ញុំឈ្មោះរឿមរឿបនៅភូមិដីកហមមានកូន10នាក់បាទអាយុ47ឆ្នាំបាទកូនឈ្មោះអេងទីរំនៅនៅចំធ្វើចំការតែខ្ញុំណោះអាយឯកដំជួយដែលខ្ញុំខ្វះខាតខ្ញុំអរគុណណាស់ពួកឯកដំក្នុងលោកព្រំទាវបាទយកឲ្យពីពំបានទេ
សូមជូនពរឲ្យដំបានសនុកសុខសប្បាយយូរយូរចាសព័ត៌មានក្នុងខេត្តប៉ៃលិនដែលលោកលោកស្រីនិងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាAudio Jungle.